ឡើងព្រោះវាលាគេណាស់ទីហាក់បោះចោលបងអាយខ្ញុំចាប់ទៅលឿនចាំមកចាប់ទៅកូនចៅព្រោះឲ្យចាំទៅគេតែមកឯងនិយាយយ៉ាងណាបានអ្នកនេះខ្លួនអូចាប់ផ្អាសាច់ទាំងម៉ាននេះផ្អាសាច់តែម្ដងណាស់ចាំបងចុះនឹងគេទិញដូងប៉ៅប៉ុនគេមែនទិញដូងប៉ៅប៉ុនគេប៉ុនហៅអីទៅខ្ញុំហ្មងអានឹងដូងក្អូបមែនជួយដូងអូប ានងមកមកមកទុនផ្លឹបផ្លឹបមកញ៉ាំបានហើយចាប់ទេមកហើយតែតែបងហៅទៅចាប់បងអើយទេតែណាអឹមតែទៅណាហ្នឹងដល់អ៊ំបងអាចទៅស្គនញ៉ាំផាត់ហើយដែរទឹកសាច់ឯងទឹកសាច់មែនទេនេះទឹកសាច់ទៅវាមិនអីទេវាមិនចុកលឿនណាចាំទុកថ្ងៃហ្នឹងអីអត់ត្រូវតែថ្ងៃចុកហ្នឹងថ្ងៃច្បាមទៅខ្ញុំទឹកល្អផ្លាប់ផ្លាប់ហ្នឹងបងប្អូនពើឯងធូនធូនអូនពើមែនឡើងញៀនទៀតហេបអាកូនមកលេងផងអើឯងអើដល់វាយទៅម៉ែបងតែមិនតែឲ្យតែយកខ្លួនឯងអូនយកពួកពីរនាក់ហ្នឹងមកដេកចាំទៅដល់ថ្ងៃមួយទៅវិញខ្ញុំនៅលេងពឹងទៅមកទៅរៀនវិញហ្នឹងចុះឈ្មោះចុះឈ្មោះថ្ងៃទី1ចុះឈ្មោះចុះឈ្មោះថ្ងៃទី1ឲ្យចុះឈ្មោះតែតែទៅលេងទៅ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 
ហើយទីផឹកទឹកទីផឹកទឹកហ្នឹងហើយគួយលេតុកនេះបងធ្វើវិញនេះធ្វើវិញទូចហ្នឹងហើយអាយធ្វើវិញហ្នឹងហើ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 យធ្វើវិញហ